បងប្អូននេះស្គាល់ដើមអីបាទនេះអឺមើលមើលបងប្អូន វែកមើល បាទ វែកមើលបងប្អូនអើយម្នាក់ម្នាក់ដើមនេះគល់នេះគល់វាណាណាមើល មើលបាទដើមអីបងប្អូនដែលធ្លាប់ស្គាល់បាទ ស្មានមើលប្រហែលម៉ែត្រ បាទមើលប្រហែលម៉ែត្របង ចេញ ប្អូន ចេញចេញខាងនេះ បាទនេះចូលក្នុង record Guinness record បាទចូលបាទ Guinness record ហ្នឹងបងប្អូនបាទនេះដើមនេះបាទដល់ដបូលផ្ទះគេខ្លួននេះទៀតបាទនេះបាទហ៎បងប្អូនមើលឃើញណាស្រុកខ្មែរគឺតើមើលអញ្ចឹងមិនដឹងថាមិនធម្មតាបាទបាទហើយនៅភ្នំពេញបងប្អូននៅភ្នំពេញបឹងតបាយបងប្អូនឃើញទេ បងប្អូនអ្នកស្គាល់ដឹងណាគឺហៅថាដើមដំឡូងបាទដំឡូងអីបងប្អូននេះ ដើមដំឡូងក្រហម បាទស្លឹកវាត្រងនេះរៀងក្រហមដូចដំឡូងគេហៅដំឡូងមីមួយបាទហៅដំឡូងមីបាទដំឡូងមីនេះដំឡូងហូបបាទមិនមែនដំឡូងចូលរោងចក្រអីបាទបាទហើយបាទស្លឹកវានេះយើងយើងផ្សាច់និយមមកខ្ចីខ្ចីហ្នឹងធ្វើមលក់ឬក៏សឡក់ឬមួយក៏កកោអាហារ អឺគឺយើងអាចយកធ្វើម្ហូបបានប៉ុន្តែសំខាន់អឺដើមនេះមិនដែលមានទេបាទប្រហែលជាស្រុកខ្មែរផងបងប្អូនមកដើមនេះគឺដើមគីឡូមីនេះកម្ពស់ជិត10ម៉ែត្រដល់បាទមិនធម្មតាទេដែលមានហ្មងដែលមានតែអត់ទាន់បានគាស់មើលថាមានមើលមកទេខ្ពស់យ៉ាងនេះបាទខ្ពស់មែនតើហ្មងបងប្អូនមិនដែលមានបាទមិនដែលមានដុះមកខ្ពស់ខ្ពស់ដល់ខោ អត់ថតងើយអញ្ចឹងមិនអស់ពោះវាបាទបាទធម្មតាបាទអរគុណជំរាបលាបាទបាទនៃការពង្រាអារម្មណ៍ឲ្យឃើញនៅដើមឈើវាប្លែកប្លែកបាទអាចចូលនឹង Guinness Record បានបាទតាមទៅលោកនឹងទៅពោះខ្ពស់ជាងគេបាទអាចថាខ្ពស់ជាងគេទៅលើលោកក៏មិនដឹងឬមួយមានបងប្អូនណាដឹងថាខ្ពស់ជាងទៀតអូនប៉ះផងអរគុណ bye bye.